ទស្សនិកជនជាទីមេត្រីតឡាការចោប្រកាន់ឈ្មោះម៉ោញសរ៉ាន់ក្រោយគៀកពលករខ្មែរនៅថៃឲ្យអមតណ្ឌិតសំរងស៊ីដើម្បីផ្ដួលរលំរាជរដ្ឋាភិបាលឈ្មោះម៉ោញសរ៉ាន់បានធ្វើសកម្មភាពគៀកប្រជាពលរដ្ឋនៅថៃឲ្យធ្វើដំណើរមករាជធានីភ្នំពេញដើម្បីចូលរួមសកម្មភាពផ្ដួលរលំរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019អាយកោអមសាលាដំបងខេត្តឧត្តរមានជ័យនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2019បានសម្រេចធ្វើការចោទប្រកាន់លើឈ្មោះម៉ោចសរ៉ាត់ពីបាត់រួមកំណត់ក្បត់ក្រោយធ្វើសកម្មភាពគៀកពលករខ្មែរនៅប្រទេសថៃឲ្យចូលរួមជាមួយតណ្ឌិតសំរងស៊ីដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជានេះបើតាមសេចក្តីប្រកាសអ្នកនាំពាក្យនៃអាយកោអមសាលាដំបងខេត្តឧត្តរមានជ័យអ្នកនាំពាក្យនៃអាយកោអមសាលាដំបងខេត្តឧត្តរមានជ័យបានបញ្ជាក់ថាការចោទប្រកាន់ខាងលើនេះគឺពាក់ព័ន្ធទៅនឹងអំពើរបស់ឈ្មោះម៉ោចសរ៉ាត់ដែលបានសម្ភាសជាមួយវិទ្យុសម្លេងសហរដ្ឋអាមេរិកនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2019ដោយបាននិយាយថាខ្លួនបានគៀកប្រជាពលរដ្ឋដែលបានចំណាក់ស្រុកទៅប្រទេសថៃឲ្យទៅចូលរួមក្នុងផែនការផ្ដួលរំលំរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាក្រោមអបាយកលផែនការនៃការវិលត្រឡប់មកកម្ពុជារបស់ឧក្រិដ្ឋជនសំរងស៊ីដែលអនុវត្តតាមការអំពាវនាវរបស់ឈ្មោះសំរងស៊ីនិងបពួកអ្នកនាំពាក្យបន្តទៀតថាទន្ទឹមនឹងនេះផងដែរឈ្មោះម៉ោចសរ៉ាត់បានធ្វើសកម្មភាពគៀកប្រជាពលរដ្ឋដែលបានចំណាក់ស្រុកទៅប្រទេសថៃព្រមទាំងមានផែនការដឹកនាំក្រុមរបស់ខ្លួនធ្វើដំណើរទៅកាន់រាជធានីភ្នំពេញដើម្បីចូលរួមសកម្មភាពផ្ដួលរំលំរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ខាងមុខនេះអ្នកនាំពាក្យនៃអัยការអមសាលាដំបងខេត្តឧត្តរមានជ័យបានបញ្ជាក់ថាអ្នកពាក់ព័ន្ធនឹងការគ្រប់គ្រងឬចូលរួមអនុវត្តផែនការប៉ុនប៉ងធ្វើរដ្ឋប្រជាផ្ដួលរំលំរាជរដ្ឋាភិបាលនឹងត្រូវប្រឈមតាមការចាប់ប្រកាន់បញ្ជូនទៅតុលាការកាត់ទោសតាមផ្លូវច្បាប់ពីបទរួមគំនិតក្បត់ដែលត្រូវផ្តន្ទាទោសចាប់ពី5ឆ្នាំទៅ10ឆ្នាំតាមបញ្ញត្តិមាត្រា453នៃក្រមព្រហ្មទណ្ឌលើកលែងតែអ្នកពាក់ព័ន្ធទាំងនោះចូលមកសារភាពតាមពេលវេលាដែលអាចនឹងត្រូវលើកលែងឲ្យរួចផុតពីទោសតាមបញ្ញត្តិពិសេសនៃមាត្រា454នៃក្រមព្រហ្មទណ្ឌសូមចូលទៅដូរខាងក្នុងបន្តិចណាឥឡូវនេះលោកអ្នកមិនបាច់ពិបាកត្រៀមលុយសម្រាប់ការទូទាត់ថ្លៃសេវាឡានក្រុងនិងកាណូតទៀតទេលោកអ្នកអាចធ្វើការទូទាត់តាម Acredita Annuity ទាន់ចិត្តដែលជាវិធីបាយថ្មីទូទាត់ចំនួនសាច់ប្រាក់សុទ្ធលឿនរហ័សងាយស្រួលដោយមិនប្រើពេលវេលាយូរសម័យសម្ដេចតេជោជឿនលឿនហើយទំនើបអញ្ចឹង